ខ្ញុំបាទសូមតំណាងឲ្យចាគណៈកម្មការគ្រប់រូបទៅណា ថ្ងៃញាតិញោមផងមកសាប់មកពីទីចិត្តទីឆ្ងាយគ្រប់ទីទាំង8 ហើយមានអស់វិជាធំវិជាលោកជាអស់ទៀត ដើមធំមកឈរមកពុះផង ហើយអត់មកវិញហើយគឺក្រុមសួរហើយមកឈរអើយ សូមឲ្យធំមកពីច្រើនហើយ បងមកទៅឡើយ មកអាចយៀបអើរួចពីកណាជាម្ចាស់តែធម៌ទេសនាទៅ មិនមានញាតិញោមពុទ្ធបរិស័ទសួររប្រធានអធិការ ប្រធានអធិការកំពុងធម៌ទេសនាហើយចប់ហើយ ចាំឲ្យញាតិញោមចង់ឧបត្ថម្ភជាបច្ច័យកសាងឧបត្ថម្ភក្នុងពិធីបុណ្យ សូមមករួមមហារួមទៅណា ដាក់សេមាអន្តកល សេមាអន្តកលនេះគឺមហារួមនេះ គឺម្ចាស់វត្តហើយ ម្ចាស់វត្តម្ចាស់ទឹកម្ចាស់ដី ញាតិញោមទៅលេងមកឃើញវេទិកាហ្នឹងទៀត ហឡូ ធំអកោសាងមកយកបង្ហាញប្រគិនព្រះមណាព្រះធម្មកថាដែលបានតំណាងបាននោះណា ប្រសានេះចំណាំនឹងមកអានបង្ហា ក៏លោកឈោទៀតដែរមកបានពីខាងទៅអូយ៉ាងណា អរគុណ អព្រះអង្គធំនៅមហារុង យើងយកនៅមហារុង យកសួររមួយថ្ងៃ ចង់ឧបត្ថម្ភនេះចូលបច្ច័យកសាង មិនចូលបច្ច័យទេសនា ហើយនៅកសាង មិនចូលផ្ទាល់អង្គព្រះអង្គធំហ្មង ព្រះអង្គធំនៅលោកទទួលនៅនេះ ខ្ញុំនៅនេះ នៅនេះ អជួយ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 ឥឡូវហើយលោកមកពីឆ្ងាយចង់ទៅនេះ ប្រទេសបច្ច័យកសាង សូមគេផ្ទាល់លោកមក មិនក៏ខាងសីមានេះ សូមញាតិញោមមកសពជាសបាយសបាយ អាយុបានយឺនយូរទាំងអស់គ្នា អនុមោទនា សាសាធុសាធុណាបង ហើយទាំងអង្គក្រុមគ្រួសារបានទៅចាក់អ្នកផលកាយក្នុងពិធីបុណ្យចុះខាងសីមា សូមសពសូមជាសូមបានសបាយសបាយយូរយូរទាំងអស់គ្នា។